ពិសាលថ្ងៃហ្នឹងចាក់ថ្នាំឥឡូវដៅខ្លួនហើយចាក់វ៉ាក់សាំងនៅថ្ងៃទី20ខែ6ឆ្នាំ2025ចាក់នៅមណ្ឌលខណ្ឌដង្កោនេះឆ្លក់ឯងលាក់ដកនេះកងចេញតិចខ្ពស់ហើយឥឡូវក្តៅហើយក្តៅខ្លួនហើយស្ទិញស្ទិញតាម7កន្លះដែរហ្នឹងក្តៅចាំមើលតិចទៀតដាក់ថ្នាំសម្រក់អានេះបញ្ចុះកម្ដៅស្ទិញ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 ហើយឥឡូវបិទអានេះហងបិទអានេះហងបិទនៅពោះមួយទៀតកុំឲ្យក្តៅពេកកុំឲ្យអូនក្តៅពេកទឹកនោមពេញទៀតលេងចាក់មកជុលប៉ុនប៉ុណ្ណាណីមកជុលលងធំធំចាក់មកជុលលងប៉ុណ្ណាណីចាក់សងខាងភុចភុចនេះយំហែយំហែឈឺឈឺយំមកឆាច់បាត់ឈឹងអាអាមុខអើយអាណិតដល់មុខអើយមុខកំសត់ទៅមុខវិញបាយបាយចាំជួបគ្នាខែ7។